ខ្ញុំមានមើលតាមប្រគល់នឹងណាខ្ញុំមើលតាមប្លង់បើសិនជាមានប្រគល់ស្រាប់ត្រូវហើយខ្ញុំចាំបាច់ទៅស្នើសុំសូយកដីគេមកមើលដែរអត់ទេទិញធំណាខ្ញុំគាត់ចូលធំណាខ្ញុំយកធំនោះដើរទៅហើយណា